សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីតិខ្ញុំលោកយោនៅអត្តបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាទីបំផុតវិរៈនិចនឹងគូដណ្ដឹងទំលីរូបភាព Pre-wedding របស់ខ្លួនហើយពិតជាស្រស់ស្អាតណាស់ជាការប៉ុណ្ណាដែលក្នុងនាមជាសិល្បៈការនីកំពុងល្បីឈ្មោះថ្មីថ្មីនេះវិរៈនិចបានធ្វើឲ្យแฟนគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងខណៈដែលបានបង្ហាញមុខបាគូស្នេហ៍ជាសាធារណៈក្នុងនោះដែរគេដឹងទៀតថាប៉ុន្មានថ្ងៃមុននេះនាងបានភ្ជាប់ពាក្យធ្វើឡើងបែបសាមញ្ញដែលមានពិធីចាស់ទុំជួបជុំគ្នាដឹងលឺទាំងសងខាងជាស្ដាយផងដែលនោះស្របពេលមានឈ្មោះជាគូដណ្ដឹងនឹងគ្នារួចមិនបានប៉ុន្មានផងកញ្ញាវិរៈនិចក៏បានត្រៀមខ្លួនជាស្រេចដើម្បីក្លាយជាកូនក្រមុំផងដែរដែលទៀតសោតថ្មីថ្មីនេះកញ្ញាក៏បានបង្ហោះរូបភាព Pre-wedding ជាច្រើនសន្លឹកជាមួយអនាគតស្វាមីយ៉ាងស្រស់សុភាដោយព្រះអង្គម្ចាស់និងព្រះនាងដូចនេះឯងពលគឺមើលទៅពិតជាសមគ្នាហើយផ្អែមល្ហែមខ្លាំងតែម្ដងលើសពីនេះទៅទៀតគ្រប់រូបភាពបាគូ Pre-wedding ជាច្រើនរបស់តារាចម្រៀងរូបនេះក៏ទទួលបានការបាសសើរជាច្រើនលើសលប់ពីអ្នកគាំទ្រថាសមគ្នាហើយជូនពរអ្នកទាំងពីរស្រឡាញ់គ្នាជារៀងរហូតគ្រប់គ្នាផងដែរបើចឹងសម្រាប់អត្ថបទប្រមានតកតងទៅនឹងកញ្ញាវិរៈនិចក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណនិងសូមគោរពលា